សួស្តីបងប្អូនដែលធ្លាប់ទិញម៉ូតូពីខ្ញុំទៅបងប្អូនណាខ្ញុំថ្ងៃនេះនិយាយពីរឿងអាក្រោម1000អាលើ1000អត់និយាយនេះទំចូលបងប្អូនសួរថាតម្លៃ3លានជាងហ្នឹងមកមុនបោកមុនមកក្រោយបោកក្រោយមែនអត់ទេបងប្អូនបាទអត់មានមកមុនបោកមុនមកក្រោយបោកក្រោយអត់ទេ3លានជាងមានអីវ៉ាន់បាទភេទនេះ019 0920នេះម៉ាស៊ីនតាន់ស្អាតម៉ាស៊ីនតាន់អត់តន់ដោះទេបាទឡុងសិនបាទ បងប្អូនមើលបញ្ជុំប្រព័ន្ធភ្លើងគ្រប់និយាយមកថាម៉ាស៊ីនតាន់ជិះស្រួលបាទបាយប្រាំងមុខក្រោយនៅទាំងអស់បូមមុខបូមក្រោយមកអែមបាទហើយតម្លៃតែ3លានជាងបងប្អូនកាន់លុយ3លានជាងមកមើលនៅភ្នំពេញបាទខ្ញុំផ្ទះខ្ញុំនៅភ្នំពេញបងប្អូនទីតាំងនៅភ្នំពេញអត់មានដាក់ វេលុយបាត់អីវ៉ាន់ទេណាអត់ទេបងប្អូនមើលក៏បានដែរមក3លានជាងមកមានគ្រឿងគ្រប់បាទគ្រឿងគ្រប់ទាំងអស់នេះលេងហើយលេងដៃហើយទៀតបាទគីឡូវាតែ20000គីឡូបងប្អូនណា20000គីឡូសៀន មក3លានជាងបងប្អូនមកមុនបានមុនមិនមែនមកមុនបោកមុនទេធានាឲ្យម៉ាស៊ីនតានជូនបងប្អូនបាទ។